បាទសូមស្វាគមន៍មកកាន់ Channel Share for You ក្តៅក្តៅមានសង្ឃឹមហើយក្រោយចិនអាចព្យាបាលអ្នកជំងឺមួយរូបឲ្យជាដាច់ 100% ពីវីរុសកូរ៉ូណាដ៏កាចសាហាវវីរុសផ្លូវដង្ហើមកូរ៉ូណាបានកំពុងឆ្លងរាលដាលពេញប្រទេសចិននិងបណ្ដាប្រទេសមួយចំនួនធ្វើឲ្យបណ្ដាប្រទេសដទៃសម្ដែងក្តីព្រួយបារម្ភយ៉ាងខ្លាំងដោយពេលនេះបានឆ្លងរីដាលនិងសម្លាប់អាយុជីវិតមនុស្សអស់ជាច្រើនរួចដោយមិនទាន់ព្យាបាលបានតែពេលនេះពិតជារឿងដ៏គួរឲ្យត្រេកអរពេលនេះអ្នកជំងឺមួយរូបបានត្រូវក្រុមគ្រូពេទ្យចិនព្យាបាលឲ្យជាដាច់និងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យហើយដែលដំណឹងនេះបានធ្វើឲ្យប្រជាជននៅលើពិភពលោកអបអរជាខ្លាំងនេះបើយោងតាមការចុះផ្សាយរបស់ព័ត៌មាន RT បាទអញ្ចឹងយើងមានឆ្នាំព្យាបាលហើយដែលរកឃើញដោយប្រទេសចិនដដែលអ្នកជំងឺមួយរូបដែលបានជាដាច់នោះត្រូវបានគេស្គាល់ឈ្មោះឈិនធ្លាប់ស្នាក់នៅខេត្តវូហានដែលជាកន្លែងផ្ទុកមេរោគកូរ៉ូណាវីរុសនេះបានចេញរោគសញ្ញានេះនៅថ្ងៃទី10ខែមករាឆ្នាំ2020ហើយនៅថ្ងៃទី12ខែមករាឆ្នាំ2020ក៏ត្រូវបានធ្វើតេស្តឈាមឃើញថាមានមេរោគកូរ៉ូណាវីរុសនេះពិតមែនតែក្រោយមកក្រុមវិជ្ជាបណ្ឌិតចិនបានធ្វើពិសោធន៍យ៉ាងយកចិត្តទុកដាក់មិនយូរប៉ុន្មានក្រុមគ្រូពេទ្យអាចព្យាបាលអ្នកស្រីអូជាពីជំងឺរលាកសួតកូវីដ-19បានជោគជ័យ 100% នៅថ្ងៃនេះទោះជាយ៉ាងណាវិធីព្យាបាលឬការប្រើប្រាស់ថ្នាំអ្វីនាំឲ្យអ្នកជំងឺជាសះស្បើយមិនទាន់មានអ្នកណាបង្ហើបឲ្យដឹងច្បាស់លាស់នៅឡើយទេដោយយើងនឹងរងចាំព័ត៌មានបន្ថែមនៅពេលក្រោយទៀតគួរឲ្យដឹងផងដែរថាធនាគារអភិវឌ្ឍចិនបានផ្ដល់កម្ចីដល់រដ្ឋាភិបាលចំនួន 2,000 លានយួនស្មើនឹងប្រមាណ 299 លានដុល្លារដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺនេះបាទអញ្ចឹងតើតើជាមួយនឹងជំងឺនេះនៅស្រុកចិនគឺបានព្យាបាលជាម្នាក់ហើយបាទអូខេអញ្ចឹងសម្រាប់ប្រទេសដទៃយើងសង្ឃឹមថាឆ្នាំនឹងបានទៅដល់ពួកគាត់នឹងជួយជីវិតពួកគាត់ឆាប់ឆាប់បាទសូមអរគុណសម្រាប់ការតាមដានទស្សនាសូមជួយចុច Like និង Subscribe ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍បន្ថែមទៀត